ខ្មែរវាអត់មានអីបង្ហាញទៅកាន់បរទេសឲ្យគេឃើញថាខ្មែរមានវប្បធម៌ដ៏ផុសផង់ឯងចូលចិត្តលើកស្ទួយណាស់អានេះឈួតលប់អានេះពលសង្គមនឹងចឹងបានតែយួនវាយកដីថៃវាយកវប្បធម៌អស់ចឹងចឹងបានសំអស់ដីអស់វប្បធម៌ហ្នឹងលើកស្ទួយតែនេះចឹងចឹង